បាទសូមគោរពបណ្ដាញសង្គម Facebook របស់ប្រាំប្រែឬបងប្អូនជូនទាំងអស់ក្នុង Facebook ថ្ងៃមិញបាទខ្ញុំចង់បញ្ជាក់ពីថ្ងៃមិញខ្ញុំបានជិះម៉ូតូដកមកពីក្នុងការនៃគ្រោះថ្នាក់ចរាចរណ៍មួយបាទខ្ញុំគ្រោះថ្នាក់ចរាចរណ៍ឬមិញក្នុង11ដោយកង់3 Pass Up គាត់បានបើកក្រឹងមកប៉ះដៃខ្ញុំហើយខ្ទាតខ្ញុំសាក់មកខ្ញុំបានចូលខ្ញុំបានចាក់លិទ្ធដៃបាទចាក់លិទ្ធដៃបែកតិចទីអស់ទៅខ្ញុំខាងទៅខាងខ្ញុំហ្នឹងបបកផាសាបកគាត់ហើយធ្លាក់ទៅសាក់តាមពិតរឿងគឺវាចិត្តខ្ញុំបានមកពីមានឯករាជ្យទៅមក11ខ្ញុំជិះម៉ូតូដកហ្នឹងដឹកសំដៅមកត្រង់ប៉ុនរបស់ខ្ញុំណាជិះលូនេះខ្ញុំបាត់ថាម៉ូតូខូចមិនដាក់ឲ្យជាជាងធ្វើដល់មកដល់ផ្លូវ255មានតាសាមីក្រូមានតាស្អាតបើមីក្រូប៉ុន្តែខ្ញុំជិះម៉ូតូដកជិះមកដល់ក្នុងចំណុចអាកន្លែងថាកើតហេតុហ្នឹងខ្ញុំក៏ឈប់ហើយចុះចុះទៅខ្ញុំចុះទៅហើយម៉ូតូតាស្អាតហ្នឹងក៏បានបត់ក្រឹតបុកចំខ្ញុំបុកចំខ្ញុំពីក្រោយចំស្មៅមិនបានទិសដៅទៅដល់ពេលបុកហើយខ្ញុំក៏ពលមកជុំបុកខ្ញុំពលមកជុំទិសដៅផងទៅណាស់ខ្ញុំទៅរឹសវិញហើយគាត់ឈប់មួយហើយថាខ្ញុំទៅបុកដល់ប៉ះប៉ះស្អាតហើយមានបងប្អូននៅនឹងគេឃើញគេណាថាចែកកាមេរ៉ាតាមវិញខ្ញុំអត់ថៃខ្ញុំក៏ដើរទៅហើយខ្ញុំគាត់ថាឥឡូវទូរស័ព្ទមកខូចទៀតហើយទូរស័ព្ទនេះ9ដល់ពេលអញ្ចឹងខ្ញុំថាឲ្យបងជួយចេញ40ដុល្លារមកតែពេលអញ្ចឹងក៏ថមមានទេហើយបងថាខ្ញុំនឹងដាក់ខុសណាអីអញ្ចឹងហើយគាត់ថាអត់មានអត់សងអីថាដាក់ខុសចឹងណាក៏បាត់ដាច់ខាត់ក៏អត់សងឡើងចាប់ដល់ចាស់ហ្នឹងខ្ញុំមិនដឹងថា TV Facebook គាត់មកថតអីខ្ញុំអត់ស្គាល់ទេស្រាប់តែអត់ចាំមកគាត់គាត់តែខ្ញុំចង់ការរៀនព្រោះខ្ញុំថាខ្ញុំអត់បានតបទេអត់បានតរត់បុកកង់3មានបងប្អូនខ្លះតែមិនថាខ្ញុំសុទ្ធបុកកង់3ទេហ្មងថាបងប្អូនមកចាក់កង់3ហ្នឹងស្អាតថាខ្ញុំរត់តបកង់3ដើម្បីចង់បានលុយសួរថាជីវិតខ្ញុំតម្លៃខ្ញុំពីស្មានទូរស័ព្ទចាំបានលុយគេ40ដុល្លារឬក៏យ៉ាងម៉េចហើយបងប្អូនម៉ែខ្ញុំអីទេមកថាម៉េចខ្លួនឯងធ្វើអញ្ចឹងថារត់ទៅជួបកង់3គេដើម្បីចាំបានលុយគេប៉ុណ្ណឹងខ្ញុំប្រាប់គាត់វិញដែរថាខ្ញុំមិនថោកដល់ថ្នាក់ហ្នឹងទេហើយបងប្អូនខ្ញុំមកទៀតទេមកដោយពាក្យគឺថាអញ្ចឹងអត់ហើយខ្ញុំខ្មាស់ពីសក់ភូមិខ្ញុំរងថ្ងៃនេះរូបដើម្បីធ្វើចំណិតអក្រក់គឺថាដើរទៅប៉ះកង់3ទៀតដល់យកលុយដល់រត់ដំបុកគេប៉ះយកលុយយ៉ាងម៉េចខ្ញុំសូមផ្ដាំផ្ញើតបងប៉ះស្អាតអស់ប៉ះបងប៉ះស្អាតណាស់ដែលគាត់ថាសំដីខ្លះល្អខ្លះអត់ស្អាតវាមានមែនអត់ហើយសំដីគឺសូមឲ្យមកខ្លះមកសំដីមើលទៅដូចថាប្រមាថទទួលយកពេលម្ដងខ្ញុំណារត់បុកកង់3ហើយចង់បានលុយបង30-40រៀលហ្នឹងហ្នឹងមកសាទៅហើយតែនេះទីនេះស្គាល់បានផ្សារហើយខ្ញុំអត់ដឹងខ្ញុំស្មានតែនេះនេះធម្មតាធម្មតាថតខ្ញុំសួរអញ្ចឹងខ្ញុំអត់ដឹងថាទីនេះស្គាល់ទេល្បីដល់អ្នកស្រុកគុំខ្ញុំពួកម៉ៃហ្នឹងហើយខ្ញុំមិនទៅធ្វើវិនិច្ឆ័យអក្រក់អញ្ចឹងហើយខ្ញុំសូមបញ្ជាក់ថាលុយដែល30ដុល្លារហ្នឹងក៏ឲ្យខ្ញុំបានទៅថាជួប20000ខ្ញុំថាបើសិនតែឲ្យបងប្អូនខ្ញុំ20000ខ្ញុំមកចូលទេមិនមែនថាបាយដូចជាមើលងាយសមត្ថភាពខ្ញុំពេកឲ្យខ្ញុំ20000ដល់ពេលអញ្ចឹងខ្ញុំក៏ដឹងថាទេតបងប្អូនណាស់ព្រោះខ្ញុំអត់មានបងប្អូននៅពេញវិទ្យាម្នាក់ឯងពីការក្នុងហ៊ុន
ហើយគាត់មិនថាប៉ុណ្ណឹងគឺខ្ញុំស្លៀកពាក់អញ្ចឹងថាខ្ញុំនឹងដាក់មានគឺបាត់ក្រកគាត់និយាយអញ្ចឹងទៀតថាហៅតាមព័ត៌មានពួកអីណាមកហើយខ្ញុំបានតែហៅខ្ញុំអត់បានហៅខ្ញុំជឿសួរ TV Facebook មើលទៅខ្ញុំអត់បានទេហៅទេខ្ញុំអត់ដឹងថាគាត់នឹង TV Facebook ទេគាត់ថាអាងមានគ្នាអាងមានហ្នឹងដល់ជាប់ស្គាល់អ្នកក្រហៅសឹកថាព័ត៌មានទៅគាត់ខ្វល់ខ្វាយឈ្មោះអីអញ្ចឹងហើយគាត់គិតថាអញ្ចឹងខ្ញុំអត់បានអត់ទេទេខ្ញុំអត់ដឹងថា TV Facebook គាត់នឹងទេខ្ញុំប្រាប់បានបងសវណ្ណទីមួយថាខ្ញុំស្គាល់ដល់ពេលអញ្ចឹងក៏សង្កាត់អីគេមកវាថាគាត់ឲ្យថាម៉ូតូដុកនឹងអីនេះណាខ្ញុំមិនដឹងថាម៉ូតូដុកនឹងនរណាចោចាគ្នាហើយខ្ញុំគាត់ចង់ឥឡូវខ្ញុំអត់ចង់និយាយអីច្រើនគាត់ខ្ញុំចង់ថាអ្វីដែលថាអ្នកខមមិនក្នុង Facebook នឹងជួយពិចារណាផងជួយពិចារណាបងប្អូនផងគឺខ្លះអ្នកខមមិនមកគួរសំគួរគួរចង់ស្ដាប់ទៅណាខ្លះខមមិនថាខ្ញុំនឹងប្រើអាជីពខ្ញុំមកតំប្រាទូរស័ព្ទខុសខ្ញុំមកបានទីសុខជាតិបងតាមត្រង់ខ្ញុំមកបានទីទេគឺខ្ញុំចុះមកខ្ញុំចុះទៅលើម៉ូតូមកនៅអេតផ្លូវគេខ្ញុំចុះអេតផ្លូវអញ្ចឹងម៉ូតូផ្លូវវាទឹកនៅនៅត្រង់ក្នុងណាណៃនៅម៉ូតូហ្នឹងហើយខ្ញុំនៅអេតផ្លូវខាងបើពេលអញ្ចឹងខ្ញុំហុចថាខ្ញុំចុះសួរថាលោកគ្រូអស់ប្រមាណពេលមកខ្ញុំថាជា10ពុយប៉ុណ្ណឹងគាត់ត្រូវ 15,000 ដល់ពេលខ្ញុំជិះវាមានឯករាជ្យនឹងមកដល់ឡាផ្លូវ255ជិតកាហ្វេកាណាហ្នឹងខ្ញុំមកខាងអង្គុយផឹកពេកលេងនឹងមកកៅថាចាំយកម៉ូតូអញ្ចឹងវាតែដល់ហ្នឹងប៉ុន្មានដល់គាត់ថាគួរប្រមាណគាត់ថា 15,000 ខ្ញុំថាគួរអាប្រមាណថាអត់គួរទៅគួរយក 15,000 អញ្ចឹងដល់ពេលគាត់ថា 10,000 ខ្ញុំថាអញ្ចឹងខ្ញុំក៏អរគុណតែបានថាអរគុណហ្នឹងខ្ញុំគិតថាដកលុយខាងខាងខ្ញុំទៅជួយចាប៉ុន្តែពីសាក់ជំនួយដែរគាត់ខកហើយ3ម៉ែត្រអានេះក៏លើប៉ុណ្ណឹងប៉ុណ្ណឹងហើយខ្ញុំគិតថាចង់ឲ្យបងចេញ50ប្រតិសាស្ត្រគឺខូចអស់ហើយខ្ញុំគិតថាចង់40ឡានដល់ណាគាត់មិនថាគាត់ខ្ញុំមិនដឹងថាគាត់មានគាត់ក្រហើយថាជួយជែកគ្នាម្នាក់តិចម្នាក់តិចទៅគឺសឹកខ្មៅដូចគ្នាហើយគាត់មិនតែនិយាយអញ្ចឹងសឹកថាគាត់ម្នាក់ថាខ្ញុំនឹងនិយាយបាត់ក្រអាឡបបបអត់ជឿទេចាំទស្សនាវីដេអូខាងក្នុងហ្នឹងទៅបើពេលចង់បញ្ចប់ខ្ញុំចង់និយាយថាពេលដែលចង់បញ្ចប់ទៅឲ្យមក 2-3 ម៉ឺនហើយទៅប៉ូលីសវាទៅលើប៉ូលីសគាត់អត់ខ្ញុំប្រាប់ថាវាដឹងច្បាស់ពីមិនទៅក៏ប្តឹងនៅណាឯណាឬក៏មិនជានឹងមិនវាត្រូវគេថាមកដល់អត់ប្រកែកវាត្រូវអីគេថាមកដល់មាន20រៀលអស់ខ្ញុំមិនជប់ហ្នឹងទៅខ្ញុំវាអស់ជំនឿពេលថាអស់ជំនឿលើប៉ូលីសអីថាពេលអានេះបើសិនឯងទៅទីខំវិញអូទីខំមួយមកទីថាចេះបើសិនឯងខ្លួនខ្ញុំវិញសិនមិនថាខ្លួនហ្នឹងប៉ះលើគ្រួសារបងណារត់គ្រប់គ្នាប៉ះលើគ្រួសារបងវាថាទូរស័ព្ទបងថា iPhone អេប៉ះដូចរូបខ្ញុំបាត់ហ្នឹងប៉ះឲ្យធ្លាក់បែកតើគេសងបង20ដុល្លារ10ដុល្លារទៅសិនឯងខ្ញុំប៉ះបងព្រមទទួលយកខ្ញុំសួរបងអ្នកទាំងអស់គ្នាឯកមិនថាទាំងអស់នៅ Facebook ហ្នឹងហើយអានេះវាប៉ះពាល់ដល់កិត្តិយសខ្ញុំតាំងតាំងទៀតខ្ញុំមកនេះរស់ស៊ីថាខ្ញុំមកធ្វើការឲ្យក្រុមហ៊ុននេះរស់សេចក្ដីរដ្ឋទៀតត្រង់ត្រឹមត្រូវខ្ញុំក្រមិនតែមានអីដូចគេទេបើមានខ្ញុំមិនមកធ្វើការទេគាត់ថានឹងខ្ញុំមានសិទ្ធខ្ញុំដាក់ធ្វើការឯណាហៅសិទ្ធអ្នកកសែតអីណាមកចុះខ្ញុំថាខ្ញុំអ្នកកសែតមួយណាខ្ញុំមិនដែលស្គាល់អ្នកកសែតណាទេខ្ញុំមានតែអ្នកឯងគាត់ហើយហៅក្រុមហ៊ុនមកថាក្នុងការងារនេះក្រុមហ៊ុនជួយប្រសាហើយក្រុមហ៊ុនក៏ប៉ាត់មិនដែលប្រញាញ់ញ៉ាំដែរបើតើឲ្យជួយសម្រួលគ្នាទីទួចទៅទៅដល់ប្រកាសក្នុងការជួយរិះសាសពីទេដល់ពេលហ្នឹងគាត់អត់ប្រុងហើយហៅបលិកហៅអីមកហើយហ្នឹងខ្ញុំសុខបាច់យាយទៀតអានេះខ្ញុំចង់និយាយថាបើប៉ះចង់បងប្អូនវិញគាត់បងប្អូនវិញតើបងប្អូនមានចិត្តអារម្មណ៍យ៉ាងណាប៉ះចង់ហើយខ្ញុំមិនឈឺទេនៅឈឺអត់ឈឺកង់បីតែបុកមនុស្សពីម្នាក់ក៏អត់ឈឺអ្វីដែលខ្ញុំឈឺខ្ញុំឈឺចិត្តជឿចិត្តខ្លាំងទេថាខ្ញុំត្រត់ទៅប៉ះបង3គាត់ដើម្បីចង់បានលុយ45ដល់នេះវាទៅចេះជីវិតបងប្អូនទាំងអស់គ្នាបងប្អូនគួរយកជីវិត45ជីវិតយើងមនុស្សវាមិនដែលអនាគតរបស់កង់បីបងប្អូនទាំងអស់គ្នាគួរដឹងស្លាញ់ជីវិតមនុស្សយើងបើធ្វើការរងណៃចង់បានលុយចឹងដែរក៏ស្លាញ់ជីវិតជាងលុយខ្ញុំជឿថាចឹងទាំងអស់គ្នាគ្មានណាគេស្លាញ់លុយជាងជីវិតទេ
ហើយសួរថាអត់ខ្ញុំចង់បងប្អូនចូលតាមណានេះជួយខ្ញុំប្រាប់ខ្ញុំតិចខ្ញុំខកដែលរត់ប៉ះម៉ូតូគេចង់បានដូចគេ40ឡានបងប្អូនជួយប្រចាំអ្នកនរគ្នាមែនហើយបងប៉ាស្អាប់មួយចំនួនជឿមិនថាចប់ប្រាប់ទាំងអស់ទេគាត់មានល្អមិនប្រាប់ដូចយើងហ្នឹងណាខ្ញុំគំរិតថាខ្ញុំអត់ប៉ុន្តែទៅដល់ប៉ុកូលីនគេហៅមកអត់គេអីចេះខ្ញុំអង្គុយផ្ដៅអស់ឲ្យផងហ្នឹងហើយមិនដឹងថានិយាយអីណែចង់ការត្រួតដែរបងណានិយាយមកណាស់មកថាសតខ្ញុំមានធ្វើបំអាក្រខ្ញុំក្រហើយសួរថាខ្ញុំមានខ្ញុំជិះម៉ូតូដុកឡនហើយគាត់ជិះដល់ប៉ាស្អាប់គាត់ថាខ្ញុំមានខ្ញុំនិយាយថានិយាយមកខ្ញុំគាត់និយាយស្បត់មិនតែស្បត់បានស្បត់ឲ្យបងស្បត់ឲ្យបែបអុយអុយមិនថាខ្ញុំមិនសូវចង់បានទេគាត់ថាពីប៉ាស់គ្នាបើតែងព្រោះសាស្ត្រាចារ្យចូលតែប៉ាស់គ្នាអញ្ចឹងគេមានការសម្ពោធសម្រាប់សម្ពោធគ្នាតិចតួចឯងបើធ្វើតែអញ្ចឹងហើយក្រោយខ្ញុំថាទីប៉ាស់គេហើយអាអត់មានអីទៅដាក់សុំទុកទៅប៉ាស់ហ្នឹងអត់ទេខ្ញុំបើសិនខ្ញុំប៉ះគេវិញខ្ញុំបើសិនដូចពទាំងតាខ្ញុំប៉ះគេវិញគេទាថា200ខ្ញុំសាច់វាទៅ200ខ្ញុំអត់ដឹងពីអីទៅនិយាយមួយគេអត់ចេះនិយាយពួកយើងខ្ញុំមិនថាទីក្រុងអីចេះច្បាស់អីទៅលោកខ្ញុំអត់ចេះច្បាស់ពីទៅលោកខ្ញុំមកបើថាអ្វីដែលខ្ញុំធ្វើត្រូវពីនឹងថាត្រូវហើយវាសំខាន់ខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាថាខ្ញុំនឹងមិនបានទៅរត់ទៅបុកក្នុងបីគាត់ទេគេខ្ញុំឆ្លោតអេបជាញ៉ៃអត់ខ្ញុំឆោតផ្លូវទីអោចឹងម៉ូតូដុតមិនចឹងខ្ញុំចុកមកផ្លូវក្នុងខ្ញុំប៉ុណ្ណានេះចឹងប៉ុណ្ណានេះចឹងថាអត់មកការការមួយដែលយើងថាជើងជីម៉ូតូដុតនេះវាថាស្មោះអមានអត់មកមើល5ខ្ញុំថាបងថាទៅពុយតង់យកទី10,000 15,000ឲ្យខ្ញុំសុំចុកសានឹងកូនបងជួយ10,000មកគាត់ក៏យល់ព្រមថាអរគុណអរគុណខ្ញុំក៏អរគុណពិតចឹងមិនតើអរគុណដែរការទូរស័ព្ទចឹងផាំងវល់វល់ភ័យដែរស្មានដល់ពេលចឹងតែនឹងកាន់ខ្ញុំចង់ជែកតែប៉ុណ្ណឹងរឿងខាត់គឺមានតែប៉ុណ្ណឹងទីចង់ចប់ទៅថាហើយដល់ពេលចង់ចប់ទៅក៏លើកក្នុងហ្នឹងបលិសខ្ញុំចង់និយាយពីបលិសដល់ខ្ញុំមិនតែទៅបលិសទេខ្ញុំមិនដឹងថាខ្ញុំគេទៅប្រដឹងមិនអីមិនដាក់លុយមិនអីមិនដើម្បីអូពុកវិញអត់លិសតាមចោលអត់ទីមកបងតែពីយ៉ាងខ្ញុំដឹងពឹងណាខ្ញុំអត់ស្គាល់ទៀតឃើញគេកំពុងប៉ះខាងនោះនឹងមកពីនេះហើយនេះក៏ថាសម្រួលគ្នាទៅកំឆានវិញទៅវិញទៀតខ្ញុំបានចង់ប្រាប់ថាអានេះប៉ះចង់មកទេបើសិនប៉ះចង់កូនអស់លោកវិញខ្ញុំដឹងថាអស់លោកប្រកាសប្រកាន់យ៉ាងណាខ្ញុំនិយាយខ្ញុំខឹងនិយាយមែនអ្នកខ្លះថាខ្ញុំនិយាយជួសតែខ្លះថាគេខំសុភិសហើយខ្ញុំនិយាយមួយទៀតថាយើងសុភិសសុំទូខ្ញុំហើយមិនទៅអាចជាស្រ័យគេទៅបើគាត់បានអាគាត់សុភិសសុំទូខ្ញុំទៅបានអមាត់បងថាជើងចឹងខ្ញុំឲ្យធូរចិត្តធូរចិត្តសบายក្នុងចិត្តខ្ញុំមកថាខាងបានថាបបាត់នឹងធ្វើមិនបើគាត់មានគឺថាភ័យនេះគេថាជាវាថាមកអត់សោះទូរស័ព្ទយើងទៅទិញមករាប់រយដុល្លារតែវាថាមិនមែនគឺការរំបានលុយមក100 200មិនមែនស្រួលណាឥឡូវទៅទីអត់ទេហើយ Facebook យើងលើ Facebook ខ្ញុំទៀតឥឡូវខូច Facebook បោះលីង Facebook ឥឡូវខ្ចីទូរស័ព្ទបោះបន្តិចនឹង Line ទៀតទូរស័ព្ទឯងខូច Facebook ក៏ខូចខ្ញុំមិនដឹងថាចូល Facebook ដោយវិធីណាមកវិញប្រាប់ខ្ញុំទៅវាយទូរស័ព្ទទូរស័ព្ទយើងអត់ចេញគេថា lock មិនយកអី lock មិនយកទៀតទៅសាយយើងមិនចេះបានមិនឥឡូវចប់ហើយអីបានក្នុងនឹង live WhatsApp អីមួយក្រុមហ៊ុនឥឡូវបាត់អស់ចប់ហើយអានឹងរឿងប៉ះមានតែប៉ុណ្្នឹងហើយសូមផ្ដាំផ្នែកទៅអស់ណាខ្ញុំចង់និយាយទីបលិសណាអស់ណាក៏បានជួយពួកវេងតាក់ចេះតាក់ចុះប្រាក់ខ្ញុំថាទីសាំងមិនមិនឲ្យវាខ្ញុំអស់ចិត្តដល់ហ្នឹងអានេះប៉ះចំក្នុងហើយបាទប៉ះចំខ្លួនអស់លោកវិញថាដឹងច្រឡំតែច្បាស់តែទីណាហើយយើងថាថាស្អាតបើចឹងណែមើលមក7មើលមកអីមានថាអស់គេបងណែទីក្រុមច្បាប់គេទៅត្រូវពីវ៉ាអីគ្មានច្បាប់លោកអត់ទេនឹងយើងថាប៉ះស្អាតបើខ្ញុំសពជីមានមនុស្សអក្រក់មនុស្សអោវត្តជេងណាស់ជេងថាពេញបិទតែណាយើងមិនបន្ទុកតែខ្ញុំក៏មិនថាខឹងបោះខ្ញុំមិនស្បខុសយើងចឹងចូលចរាចរកាន់តែខ្ញុំចង់បញ្ជាក់ថាខ្ញុំបានបានរត់ប្រាក់ក្នុង3គាត់ទេ
บางจุดตั้งไปที่ลำไปจังหวัดหรือทางเส้นเรื่องที่ต้องปรับหรือมองโอนธรรมดาสิ่งคงไปโฟกัสต่อไปบ้างคลิปนั่งคุ้มสองนั่งแต่ปั้นทางมองตัวการลงไปนี่มันแม้คือการคุยเรียบงี้คือการมองตรงตรงเลยจะยังคือความมีท่าจังหวัดลงมันบอกว่าแต่เส้นในสร้างนั่งปั้นบอกว่าไปนั่งมองโอนปั้นมาติดดักเอาไว้แม่ทีประมาณปวดของอ่อนปวดเยอะอะไรยังมาจังในเย็นครั้งยังจังในนี้ปั้นนั่งกำลังมองโอ้ยเสียไปพวกนี้เลยบ้านของเรามองของไปเหมือนรู้ว่าเรื่อยก็ที่รู้ก็ยังทางตลอดบ้านจะอาจจะมองที่นี่ในจำนวนโป้เลยบ่สันทาส่งจำนวนโป้แต่ไม่ได้บางทีนะส่งจำนวนโป้แต่เรามาถ่ายมองของไปมาตัวลายคือส่งไปนะไปเมื่อเดือดร้อนมองนี้จริงๆเมื่อเดือนปักเนี่ยคือประมาณที่คุณยงทำเองยงแอดทำให้เพิ่มเท่านั้นยี่ไอชุดของเล่นตอนนั้นแอดเพิ่มเป็นแบบนี้เมื่อตอนให้เพิ่มไปตลุ่มตลิบปั้นตอนนี้ครับคือที่เจนเจนก็เลยจุดดูสับไอคือทางมันปั้นตะเพิ่งเลยปั้นยังไม่ดับเงินนะจับปั้นเราจับเราคูดจริงๆปั้นคูดจริงๆขนาดยังเดียวถึงจะเชื่อถึงที่ปรางปรางไก่ไหนไก่ไหนอย่างนั้นสินะปรางสองงปั้นสองได้ปรางงในทางจำจับนี่มันในที่ทางนั่งบานประตูบอกทำไมพัสดุไปจำบานเลยดีเลยยังการทำเชื่อที่กลุ่นยังการนั่งไอ้ส่งไปทางยุ่งเจ็ดสุดทางยุ่งยุ่งนี่การสลายนี่แบบกลุ่นในบ้านเดินยังการอัดตัวให้เลยมันเราเป็นยังมาโจได้ผมไอ้กดไปแบบไอ้ยังไปเลยบุญเลยเชื่อไหมยังโยกไอ้ยังโยกไอ้กดไปยังทางยังทึบวันเหมือนบ้านจ้ะยังการจำเชื่อไอ้ทางเธอเชื่อมนุษย์ผมติดคลางผมป้องกันไปตัวบ้านสมัยเด็กเลยบัวปรางเมื่อยังผมเมียนได้แม่นอับเมียนนี่น้ำดังท่าบองรมในบ้านติดตัวสุดดำไปกับน้ำดำน้ำเชื่อการของข้าบ้านมากกว่ามันมาหน่วยประชาสัมพันธ์ไปพักไปติดตัวเพื่อสัจจันทร์ไปพ่อตัวอีกตัวหนึ่งเลยจังสมัยเสียชราสมัยเสียให้ยืมจงไปจอบนี่นะฮะสมัยบอกคนดูเสียไปโอนนี่บ้านเราแฟนของเนี่ยมือตาคนเดียวโจจีมรักตามยมพงษ์ไงท่านไอ้บ้านตอบประจักษ์กองใบน้องพงษ์ตอบประจักษ์กองใบนี่ไอ้กฎบังมือถึงแม่ดาประจักษ์กองใบลบออกนี่ยังกลางต่างโตต่างกองใบยังไปจังหวัดต่างยึดกวาดมวยอันหนึ่งจอมยมที่จะขาดอะไรขาดเราเหมือนขาดแต่เฟสตูสักมวยนึงวิสไนท์วิสไนท์ปุ๊บวิสไนท์แต่งานเฟซบุ๊กไอ้ยมปลอมปลอมเปิดไว้ชั่งบ้าออกเดียดคืออัดใจเดียดน้ำสไลด์ไปเล่นยมน้องน้องนั่นเองยมมาหยุดถึงไม่ถึงไม่ได้ไม่เหยียบบ้านวิ่งบางคนยมมาจากบ้านเฟซบุ๊กอัดเล่นปัดไอ้เจ้าโตในการนี้โดยที่ปัดบ้านออกลิงก์ในเดียดไอ้น้ำสไลด์ยึดเฟซบุ๊กยมหาเล่นยมประกาศเฟซบุ๊กบ้านนี้มันยังใช้เฟซบุ๊กเทปโปรแกรมของมันเป็นเทปบอมเอาช่วยจับปั้นนั้นให้คนจับโซ่ง่อยบางคนบล็อกเนื้อสีเนื้อบางจับปั้นนั้นช่วยสีติดโอนิ่งเนื้อมวยพวกมันสมองทนเยอะเลย